លើកឡើងរបស់រដ្ឋមន្ត្រីក្រសួងព័ត៌មានដែលលោកបានអំពាវនាវឲ្យអ្នកសារព័ត៌មានចេះស្រឡាញ់កិត្តិយសកុំលួចចម្លងស្នាដៃរបស់អ្នកដទៃថ្លែងនៅក្នុងពិធីបិទវេទិកានិពន្ធនយោបាយអ្នកសារព័ត៌មានកម្ពុជាលើកទី12ដែលត្រូវបានធ្វើឡើងនៅស្ថាគារភ្នំពេញកាលពីចុងសប្តាហ៍កន្លងទៅរដ្ឋមន្ត្រីក្រសួងព័ត៌មានបានអំពាវនាវដល់អ្នកសារព័ត៌មានឲ្យចេះស្រឡាញ់កិត្តិយសកុំលួចចម្លងស្នាដៃអ្នកដទៃអាដាមឃីវកញ្ញរិតបានមានប្រសាសន៍ថាអ្នកសារព័ត៌មានរូបណាដែលលួចចម្លងស្នាដៃរបស់អ្នកដទៃនោះគឺជាអំពើដែលអាចធ្វើឲ្យខ្លួនឯងបាត់បង់កិត្តិយសយ៉ាងធំធេងខណៈដែលអ្នកសារព័ត៌មានគួរតែចេះបង្កើនសេចក្តីថ្លៃថ្នូររបស់ខ្លួនពោលគឺព្យាយាមសរសេរអត្ថបទព័ត៌មានដែលខ្លួនឯងដើម្បីផ្សព្វផ្សាយជូនសាធារណជនអាដាមបានបន្តទៀតថាជានេះទៅទៀតអ្នកសារព័ត៌មានក៏គួរតែព្យាយាមអភិវឌ្ឍខ្លួនឲ្យទាន់បច្ចុប្បន្នភាពនៃការរីកចម្រើនផ្នែកបច្ចេកវិទ្យាផងដែរជាមួយគ្នាអាដាមក៏បានគាំទ្រឲ្យមានការអញ្ជើញអ្នកនាំពាក្យរបស់ស្ថាប័នរដ្ឋនៅក្នុងវេទិកានិពន្ធនយោបាយនេះនៅឆ្នាំក្រោយៗផងដែរដែលអាដាមបានបញ្ជាក់ថាការចូលរួមរបស់អ្នកនាំពាក្យនៅក្នុងកម្មវិធីនេះគឺជាការផ្សារភ្ជាប់ទំនាក់ទំនងល្អរបស់អ្នកសារព័ត៌មានជាមួយអ្នកនាំពាក្យក្នុងនៃសហការគ្នាល្អជាជាងការព្យាយាមសម្លាប់អ្នកនាំសារអ្នកនាំសារគឺសំដៅទៅលើអ្នកសារព័ត៌មានដែលពួកគេគ្រាន់តែជាអ្នកនាំដំណឹងឲ្យមហាជនបានដឹងឮតែប៉ុណ្ណោះដូច្នេះសូមគុំសម្លាប់អ្នកនាំសារនៅក្នុងឱកាសនោះដែរលោកប៉ែនបូណាដែលជាប្រធានក្លឹបអ្នកកសាតកម្ពុជាបានថ្លែងផងដែរថាវេទិកានិពន្ធនយោបាយអ្នកសារព័ត៌មានកម្ពុជាលើកទី12នេះត្រូវបានរៀបចំឡើងក្រោមប្រធានបទការកានឡើងនៃសារព័ត៌មានអនឡាញនឹងការគម្រាមកំហែងដល់កម្មសិទ្ធិបញ្ញាលោកថាការលើកយកប្រធានបទនេះមកពិភាក្សាដោយសារតែមានការសំណូមពរពីម្ចាស់ website មួយចំនួនធំដែលកំពុងតែរងការលួចចម្លងស្នាដៃពោលគឺអត្ថបទសារព័ត៌មានរបស់ពួកគេប្រធានក្រុមអ្នកកសាតកម្ពុជារូបនេះក៏បានបញ្ជាក់ផងដែរថាពេលរីកចម្រើននិងភាពសម្បូរបែបនៃប្រព័ន្ធផ្សព្វផ្សាយរួមមានទូរទស្សន៍អនឡាញ website រួមនឹងការបង្កើតឲ្យមានស្ថានីយ៍ទូរទស្សន៍ថ្មីៗផងដែរការលួចចម្លងស្នាដៃត្រូវបានគេមើលឃើញថាមានភាពរីកចម្រើនគួរឲ្យកត់សម្គាល់លោកថាការលួចចម្លងស្នាដៃទាំងស្រុងនៃអត្ថបទព័ត៌មានភាពច្រើនមិនបានរសារប្រភពដើមនោះទេក៏ប៉ុន្តែបែរជាទៅដាក់ឈ្មោះអ្នកដែលលួចចម្លងនោះទៅវិញមូលហេតុចម្បងនៃការលួចចម្លងស្នាដៃគឺបានកើតឡើងដោយសារតែការធ្វើការច្រានកន្លែងរបស់អ្នកសារព័ត៌មាននិងភាពងាយស្រួលនៃបច្ចេកវិទ្យាថ្មីៗងាយស្រួលនៅត្រង់ថាអ្នកដែលរៀនចេះបច្ចេកវិទ្យាព័ត៌មានមួយចំនួនដែលចាប់យកវិស័យព័ត៌មាននេះធ្វើជាអាជីពគឺអាចចម្លងស្នាដៃរបស់អ្នកដទៃទៅបង្ហោះនៅក្នុង website ព័ត៌មានរបស់ខ្លួនជាការស្រេចគូបញ្ជាក់ផងដែរថានៅក្នុងវេទិកានេះសមាជិកចូលរួមក៏បានសម្រេចចេញសេចក្តីថ្លែងការណ៍រួមមួយដែលមាន8ចំណុចសំខាន់ហើយចំណុចដែលមានលក្ខណៈពិសេសជាងគេនោះគឺវេទិកាមួយនេះបានសម្រេចឲ្យក្រុមអ្នកសារកម្ពុជាតែងតាំងអ្នកតំណាងមួយរូបដើម្បីធ្វើការទៅពិនិត្យលើការរំលោភកម្មសិទ្ធិបញ្ញាពោលគឺអ្នកតំណាងរូបនោះនឹងចាត់វិធានការចំពោះស្ថាប័នឬក៏បុគ្គលណាដែលត្រូវបានរកឃើញថាពិតជាបានលួចចម្លងស្នាដៃរបស់អ្នកដទៃគណៈដែលមានការស្នើសុំអន្តរាគមន៍ពីអ្នកដែលត្រូវបានគេលួចចម្លងស្នាដៃនោះ